វិធីនេះឧបត្ថម្ភដោយសាកលវិទ្យាល័យអន្តរជាតិជាសាកលវិទ្យាល័យឯកជនដែលឈានមុខគេនៅកម្ពុជាវិទ្យាស្ថានបូលីណូបណ្ដុះបណ្ដាលធនធានមនុស្សលើវិស័យសុខាភិបាលនិងក្រៅវិស័យសុខាភិបាលការរីកចម្រើនគឺជាជំរើសតែមួយគត់របស់យើង Delta Microfinance PLC សូមស្វាគមន៍មកកាន់កម្មវិធីអប់រំនិងការងារកម្មវិធីនេះមានការអញ្ជើញវិក្កាមសាស្ត្រាចារ្យល្បីៗនិស្សិតជោគជ័យដើម្បីមកចែករំលែកចំណេះដឹងនិងបទពិសោធន៍ថ្មីៗដល់សិស្សនិស្សិតដែលត្រៀមបន្តថ្នាក់មហាវិទ្យាល័យដូច្នេះកុំភ្លេចរង់ចាំទស្សនាទាំងអស់គ្នាកម្មវិធីនេះឧបត្ថម្ភដោយសាកលវិទ្យាល័យអន្តរជាតិជាសាកលវិទ្យាល័យឯកជនដែលឈានមុខគេនៅកម្ពុជាចាសសូមគោរពនឹងជម្រាបសួរប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីរាប់អានគណៈពេលនេះវត្តមានរូបនេះខ្ញុំសុកសុណែតពីស្ថានីយ៍ទូរទស្សន៍និពន្ធ NTV ដែលស្ថិតនៅទីតាំងនៅសាកលវិទ្យាល័យអន្តរជាតិដែលហៅកាត់ថា IU ចាបងប្អូនបានជ្រាបទៅហើយឬក៏បានស្គាល់រួចមកហើយដែលសាកលវិទ្យាល័យអន្តរជាតិគឺជាសាកលវិទ្យាល័យឯកជនមួយដែលបានបង្កើតឡើងមុនគេនៅក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សលើវិស័យសុខាភិបាលនៅក្នុងប្រទេសកម្ពុជាឥឡូវនេះសាកលវិទ្យាល័យអន្តរជាតិបានពង្រីកសក្តានុពលរបស់ខ្លួនបានបណ្ដុះបណ្ដាលធនធានមនុស្សលើវិស័យសុខាភិបាលនិងបណ្ដុះបណ្ដាលធនធានមនុស្សក្រៅពីជំនាញពីវិស័យសុខាភិបាលផងដែរដែលយើងឃើញថាសក្តានុពលពិសេសរបស់សាកលវិទ្យាល័យអន្តរជាតិចាគឺកត្តាមានច្រើនប្រភេទផងដែរដែលមានភាពល្បីល្បាញរំទើនៅក្នុងប្រទេសកម្ពុជាពាក់ព័ន្ធទៅនឹងគ្រឿងបរិក្ខារចាគឺគ្រឿងបរិក្ខារគឺទំនើបស្តង់ដារអន្តរជាតិមួយវិញទៀតគឺពាក់ព័ន្ធទៅនឹងសក្តានុពលធនធានមនុស្សចាធនធានសាស្ត្រាចារ្យដែលសម្បូរទៅដោយសាស្ត្រាចារ្យល្បីៗជំនាញបញ្ចប់ពីបរទេសដែលបានផ្ទេរចំណេះជំនាញពិតប្រាកដមួយជូនទៅដល់បងប្អូនយើងចាមួយវិញទៀតសាកលវិទ្យាល័យអន្តរជាតិនៅក្នុងមហាវិទ្យាល័យវេជ្ជសាស្ត្រចាសម្រាប់ឆ្នាំសិក្សាថ្មីនេះនិស្សិតរបស់យើងគឺមានឱកាសប្រឹក្សាយោបល់ក៏ដូចជាការចុះកម្មសិក្សាជាមួយនឹងដុកទ័រពីបរទេសចំនួន3រូបផងដែរចាសាកលវិទ្យាល័យអន្តរជាតិគឺមាន Department ចាគឺជំងឺត្រចៀកច្រមុះនិងបំពង់កចាគឺសាស្ត្រាចារ្យបណ្ឌិតចាអ៊ីវ៉ាន់និង Department ជំងឺមហារីកចាគឺវិជ្ជបណ្ឌិតចាតាចាណានិង Department ជំងឺទូទៅនិងជំងឺឆ្លងគឺបណ្ឌិតអាណាតូលីចានៅក្នុងនេះផងដែរក៏យើងមានកិច្ចសម្ភាសន៍មួយជាមួយនឹងដុកទ័រពីបរទេសចាដូច្នេះសូមទស្សនាដូចតទៅជំរាបសួរលោកស្រីវិជ្ជបណ្ឌិតបាទថ្ងៃនេះផងដែរខ្ញុំបាទមានកិត្តិយសនឹងសូមសួរសំណួរមួយចំនួនទាក់ទងទៅនឹងផ្នែកផ្នែកព្យាបាល Can you tell you about your name and your background? My name is Turabova Tatiana. I am medical and pediatric oncologist at IU Clinic. I studied medicine in Russia and in Singapore. I graduated medical academy in Russia in 1996. And since this time, I had residence in the area of surgery at first during 2 years. Since this time, also, I am working as a doctor. So my working experience as a doctor is 25 years already. Then I had training in medical oncology, in pediatric oncology, in breast diseases, and in hematology. So I studied generally in 2 countries, Russia and Singapore. My next question, okay, I would like to ask you more about which medical services can you provide. មានន័យថាខ្ញុំបាទចង់សួរលោកស្រីជាបណ្ឌិតថាតើផ្នែកវិទ្យាសាស្ត្រដែលបើកសេវាកម្មផ្ដល់ជូនអតិថិជនឬអ្នកជំងឺរបស់យើងបាទ At IU Clinic, I can provide next services. First of all, these are consultation of different patients with malignant and benign tumors, which include asking about patient complaint, about past medical history and family history also, after that physical examination, and then recommendations. Okay. ចាខាងមន្ទីរពេទ្យIU នេះគាត់ផ្ដល់សេវាកម្មមានដូចជា
ការពិគ្រោះភាសាជាមួយនឹងជំងឺគ្រប់ជំងឺទាំងអស់មានទាំងដុំសាច់ស្លូតនិងដុំសាច់កាចការពិគ្រោះជំងឺនេះមានន័យថាគាត់ពិនិត្យទៅលើរាងកាយអ្នកជំងឺគាត់ផ្ដល់ព័ត៌មានតាក់ទងមួយការបកស្រាយទៅលើលទ្ធផលតេស្តឈាមឲ្យព័ត៌មានតាក់ទងមួយវិជ្ជវិទ្យាមានគាត់ជូនជាវិជ្ជវិទ្យា We can do also here different kind of injections, intramuscle, subcutaneous, intravenous, infusions also we can provide here. ចាហើយយើងផ្ដល់ជូនមានន័យថាយើងផ្ដល់នូវសេវាកម្មដូចជាការចាក់ថ្នាំដូចជាតម្រូវការចាក់សាច់ដុំចាក់តាមវិស័យចា Okay, thank you so much for your answer about this. The next question I would like to ask you more. Which part of body cancer can affect? Unfortunately, cancer can affect any part of body, any place it can happen, but it's a little bit different in adults and in children. គ្រប់ជំងឺមហារីកទាំងអស់កើតគ្រប់ទីតាំងទាំងអស់នៃរាងកាយរបស់យើងគ្រាន់ប៉ុន្តែការកើតនេះវាខុសគ្នាទៅលើការកើតទៅលើកូនក្មេងនិងមនុស្សធំ Yes. If to say about all the world example, in adult people on the first place will be lung, then will be breast, and then will be colorectal. ចំពោះនិយាយជាលក្ខណៈទូទៅនៃជំងឺមហារីកបើចំពោះមនុស្សធំតកតងទៅលើសួតទៅលើដោះទៅលើ Colorectal. ផ្លូវបាត់ទាំងធំនិងពោះវៀនធំ Yes. If we speak about children around all the world, on the first place will be blood cancer, on the second place will be lymphoma, lymphatic tissue cancer, and on the third place will be brain tumors. ចំពោះមហារីកទៅលើកូនក្មេងជាទូទៅនៅលើពិភពលោកអ្នកគ្រូគាត់ប្រទះឃើញតកតងមួយជំងឺមហារីកគ្រាប់ឈាមតកតងមួយមហារីកទៅលើកូនកដៅនិងមហារីកមួយទៀតគឺមហារីក brain ទៅលើខួរក្បាល Yes. Okay, thank you. The next question. Can you tell me something about common symptom or the sign of cancer? Some symptoms of cancer. First of all, it can be any lump, any mass everywhere, on the head, on arms, on body, on legs. តកតងមួយរោគសញ្ញាដែលយើងសម្គាល់ទៅលើជំងឺមហារីកវាមានទៅលើគ្រប់កន្លែងដូចជាវាមានឡើងកូនកដៅវាមានតកតងជាមួយនឹង legs, arms, head, body, legs, arms, everywhere. មានន័យថាវាមានការកូនកដៅនៅគ្រប់កន្លែងមានន័យថានៅលើដៃនៅលើកនៅលើជើង Yes. Another symptom, very frequent symptom is tiredness, weakness. ហើយរោគសញ្ញាផ្សេងទៀតអាចនឹងធ្វើឲ្យអ្នកជំងឺមានអារម្មណ៍ថាអស់កម្លាំងលហិតលហើយ It means patient doesn't have any serious symptoms, but he feels that suddenly he starts to be very tired. អ្នកជំងឺគាត់មានឲ្យចេញរោគសញ្ញាអីធ្ងន់ធ្ងរឲ្យគាត់ដឹងទេប៉ុន្តែគឺភ្លាមមានន័យថាធ្វើឲ្យអ្នកជំងឺគាត់មានអារម្មណ៍ថាអស់កម្លាំងលហិតលហើយ The same also for loss weight and loss appetite, also frequent symptom. ហើយគាត់អាសាកើតមានដែរតកតងជាមួយនឹងគាត់ស្រក់គីឡូហើយនឹងមានន័យថាគាត់លែងឃ្លាន Another symptom, it can be any bleedings from nose, blood in urine, blood in stool, and also some kind of hemorrhagic rash on the body. នឹងសញ្ញាមួយចំនួនទៀតមានដូចជាតកតងមួយការហូរឈាមចេញតាមច្រមុះតកតងមួយការហូរឈាមទឹកនោមមានលាយឈាមបាត់ពីធំមានលាយឈាម Yes. It can be persistent long time cough or also changes of voice. រោគសញ្ញាមួយទៀតអាចនឹងពាក់ព័ន្ធតកតងជាមួយក្អកមានន័យគាត់ក្អកជាប់រហូតក្អកជាប់ហ្នឹងមួយទៀតគាត់យើងអាចសម្គាល់ទៅលើអ្នកខ្លះគាត់ដូរសំឡេងមានន័យថាគាត់ស្អកសំឡេងគាត់ដូរទៅជាស្អក Can be difficulty to swallow. ហើយពិបាកលេបទឹកមាត់ Some kind of abdominal problem, long time constipation or opposite long time diarrhea. ហើយពេលខ្លះទៀតវាធ្វើឲ្យយើងតលិមួករយៈពេលយូរឬអ្នកខ្លះមិនតលិមួរតែគាត់បែរជាមករា And one more symptom I can say that this is sores in mouth which very difficult to healing or don't healing, don't repair.
sores in mouth which don't repair. មួយទៀតដែលគាត់សង្កល់ឃើញតើតើមួយជំងឺនឹងដែលឲ្យជារោគសញ្ញាមានន័យថាតបាយមាត់នឹងគឺគាត់នឹងរ៉ាំរ៉ាយមិនអាចព្យាបាលជា So most frequently Okay, the next question. Can you tell about the most frequent risk factor of cancer? The most frequent risk factors of cancer are, first of all, it's chemicals, and first from chemicals is smoking. តើតើមួយរោគសញ្ញា Chemical factors. កត្តាដែលធ្វើឲ្យប្រឈមជាមួយនឹងជំងឺមហារីកតើតើមួយគីមីតើតើមួយសារធាតុគីមីនោះមានន័យថាទី1គឺការជក់បរិយ Next thing, this is unhealthy diet, especially eating a lot of fat, animal fat, and drinking a lot of alcohol. មួយទៀតមានន័យថារបបអាហាររបស់គាត់ចូលចិត្តញ៉ាំអាហារដែលគ្មានសុខភាពដូចជាអាហារនឹងខ្លាញ់អាហារផ្សែងច្រើនពួកញ៉ាំស្រាច្រើន Next physical factor is radiation, so it's very important thing, especially in developed countries. មួយទៀតតើតើមួយទៅលើពពួកគេហៅវត្ថុសកម្មដែលគាត់ប្រឈមជាមួយធ្វើការនៅកន្លែងវត្ថុសកម្មនឹងឯង Next, this is unhealthy lifestyle when people doesn't have enough activity. Sit at home, don't go anywhere, no any exercises. តើតើមួយរបៀបនៃការរស់នៅមួយទៀតមានន័យថាគាត់អត់ទម្លាប់ធ្វើលំហាត់ប្រាណ And also obesity, overweight, which can be caused by this risk factor. ហើយកត្តាប្រឈមមួយទៀតមានន័យថាគាត់គីឡូគាត់ឡើងមានន័យថាធាត់ចុកខ្លាំងមានន័យគាត់ឡើងគីឡូខ្លាំងពេកក៏ប្រឈមនឹងជំងឺមហារីកដែរ Yes, it is especially for breast cancer and for colon cancer, obesity and low activity. ជាពិសេសទៅលើជំងឺមហារីកដោះហើយនឹងអ្នកមហារីកពោះវៀនធំមានន័យថាគាត់ខ្ជិលធ្វើលំហាត់ប្រាណនឹងឯងឲ្យគីឡូឡើង Yes. Another, this is genetic. If in family somebody has cancer, people can be in risk in this family, in risk of cancer. ហើយគាត់ប្រឈមជាមួយនឹងជំងឺមហារីកមួយទៀតនោះគឺដោយសារប្រវត្តិគ្រួសាររបស់គាត់តើតើមួយសែនមានន័យថាគាត់គ្រួសារគាត់នឹងពីមុនមកនឹងមានប្រវត្តិជំងឺមហារីកអីមួយនេះអាច Yes. So this is this is main risk factors. Okay, thank you. Okay. With the next question, I ask you more about what about the most frequent cancer in Cambodia? In Cambodia now, the most frequent cancer are on the first place. This is liver cancer, then breast cancer. So breast cancer before was low, now it's going up, and then this is lung cancer. ចំពោះដែលបទពិសោធន៍ដែលគាត់នៅព្យាបាលនៅស្រុកខ្មែរដែលគាត់សង្កេតឃើញច្រើននោះតើតើមួយជំងឺមហារីកគឺមហារីកថ្លើម តើតើជាមួយមហារីកដោះកាលពីមុនមានកម្រិតពេលតែការកើនឡើងនិងមហារីក Lung. មហារីកសួតមួយទៀត Yes. Okay, thank you about this answer. Okay. Next question, when people have to visit medical oncologists. First, this is if they have symptoms about which I said before. អាការៈឬក៏នៅពេលណាដែលយើងពិគ្រោះជាមួយនឹងដុកទ័រខាងឯកទេសខាងជំងឺមហារីកមានន័យថាអាការៈដែលគាត់ព្រៀបរាប់ខាងពីលើមកមានដូចជាគាត់អស់កម្លាំងហិតលហើយគាត់អកយូរគាត់ក្បាលក្នុងមាត់មើលមិនជាគាត់រាកឬក៏តលមុខអាការៈទាំងអស់ហ្នឹងឬក៏មានលេខកូនកណ្ដោនៅទីតាំងណាមួយដែលគាត់សង្ស័យគឺគាត់ត្រូវមកជួបដុកទ័រឯកទេសខាងជំងឺមហារីក Yes. Next, people with risk factors. About risk factors also we said. មួយទៀតទៅលើគ្រួសារមានន័យថាបើសិនគ្រួសារគាត់មានប្រវត្តិដូចជាមហារីកពោះវៀនធំមហារីកដោះឬក៏មហារីកថ្លើមអីហ្នឹងគឺមានន័យថាគាត់ប្រឈមនឹងជំងឺអស់ហ្នឹងហើយអញ្ចឹងគាត់ត្រូវមកការ check up ជាមួយនឹងដុកទ័រឯកទេស Yes, it's an oncology checkup. Yes. Next, this is people who has already oncology disease and whom we have to treat. They come for treatment regularly. Example, when we provide chemotherapy, some people come every 3 weeks, somebody every 2 weeks, like this. ហើយនឹងអ្នកជំងឺដែលគាត់មានន័យថាគាត់មានជំងឺមហារីកហើយអញ្ចឹងគាត់អាចចោលឯកទេសដល់ទៅជួបមួយដុកទ័រជំងឺមហារីកនេះបានហើយគឺគាត់ត្រូវនៅក្រោមការគ្រប់គ្រងរបស់ដុកទ័រមានថារាល់មួយខែឬក៏3ខែគាត់ត្រូវមកតាមដានសុខភាពមួយអ្នកគ្រូមួយដុកទ័រឯកទេសខាងជំងឺមហារីក 3 sapada. 2 sapada. Yes. 2 សប្តាហ៍ 3 សប្តាហ៍មកតាមដាន Next, these patients who
are finishing already treatment, oncology treatment, they come for post-treatment follow-up regularly. ហើយនឹងអ្នកជំងឺដែលគាត់ព្យាបាលជំងឺមហារីកហើយមានគាត់ព្យាបាលហើយមានន័យថាយើងត្រូវមក check up បន្ទាប់ពីគាត់ព្យាបាលរួច Yes, Okay. My last question I would like to ask you about how to prevent cancer. To prevent cancer, first of all, need to exclude risk factors. Yeah. ដើម្បីការពារជំងឺមហារីកហ្នឹងមានថាដំបូងគឺយើងត្រូវដឹងថាទី1គឺគ្រួសារយើងអត់មានពាក់ព័ន្ធនឹងជំងឺហ្នឹងទេ Okay. We recommend healthy lifestyle, do more physical exercises. មានន័យថាយើងបដូរទៅរបៀបនៃការរស់នៅមានន័យថាយើងត្រូវធ្វើការលំហាត់ប្រាណ Simple walking together with your friends, with your family, it will be also kind of physical exercises. So need to walk out of home on the nature. Sometime in province, it will be very helpful, and I hope it will be first step to prevent cancer. ដើម្បីការពារបានមានតែយើងហាត់ប្រាណទោះដើរក៏ដោយរត់ក៏ដោយយើងអាចនៅតាមខេត្ត Stop or reduce smoking. It's also prevention. Stop using too much alcohol. Follow rule for cancer screening regularly. Yes, healthy diet, eat less fat, eat more fruits and vegetables. នឹងទៅលើរបបអាហារហ្នឹងគឺត្រូវអត់សម្បូរខ្លាញ់ទេហើយយើងត្រូវញ៉ាំជាតិពុកបន្លែនិងផ្លែឈើឲ្យបានច្រើន Yes, and also one more thing to prevent some cancers is vaccination. In Cambodia, it's important thing. This is vaccination against hepatitis B and against human papilloma virus. ហើយដើម្បីការពារជំងឺមហារីកមួយចំនួននោះយើងអាចមានវ៉ាក់សាំងការពារដូចជាវ៉ាក់សាំង A បតាយទី B វ៉ាក់សាំងរលាកថ្លើម B មានន័យយើងអាចចាក់ការពារនិងវ៉ាក់សាំងការពារជំងឺមហារីកមាត់ស្បូន Yes, so these are main and simple way to prevent cancer. ហើយនឹងតកតងមួយគីឡូអីហ្នឹងយើងនិយាយរួមការពារជាលក្ខណៈធម្មតាដែលនិយាយទាំងអស់ហ្នឹងដើម្បីយើងជៀសវាងទាំងអស់គ្នា Yes. Yes. Okay, thank you so much for your answer here. Okay, finally, what is your any comment or message to your patients about cancer here? I would like to say that need to do diagnosis and treatment of oncology diseases as soon as possible when you see any problems or complaints, because when we start treatment early, treatment will be more successful, and which is also important, it will be cheaper. So to save life, need to come to doctor early and start treatment as soon as possible. ចំពោះយោបល់របស់គាត់ជាឯកទេសខាងជំងឺមហារីកដើម្បីបង្ការនិងយើងរកដំណាក់កាលដំបូងនៃជំងឺមហារីកមានន័យថាយើងត្រូវមានមកតាមដានជាមួយដុកទ័រលក្ខណៈថែសុខភាពបើសិនយើងដឹងថាដំណាក់កាលដំបូងគឺយើងងាយស្រួលក្នុងការព្យាបាលក៏មិនអស់កន្លែងច្រើនដូចយើងដំណាក់កាលចុងក្រោយដែលយើងតាមដានឃើញដែរ Yes. អរគុណប្រិយមិត្តទូទស្សនិកជនដែលបានតាមដានកិច្ចសម្ភាសន៍រវាងខ្ញុំបានជាមួយនឹងលោកស្រីតាយ៉ាណាដែលបានមានប្រសាសន៍បោះក្បាយទាក់ទងទៅនឹងជំងឺមហារីកដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាជាចុងបញ្ចប់នេះខ្ញុំបាននឹងក្រុមការងារសូមជម្រាបលាបាទសូមអរគុណសូមអរគុណជម្រាបលា ស្ដីពីការជ្រើសរើសនិស្សិតថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ជំនាញវះកាត់មុខមាត់ឆ្អឹងថ្គាមចុះកម្មសិក្សានិងចូលរួមសកម្មភាពវះកាត់នៅមន្ទីរពេទ្យព្រះអង្គឌួងក្រោមការដឹកនាំបង្ហាត់បង្រៀនដោយគ្រូបង្គោលទាំងថ្នាក់ជាតិនិងអន្តរជាតិទំនាក់ទំនងចូលឈ្មោះប្រឡងជ្រើសរើសចូលរៀនតាមអាសយដ្ឋានខាងក្រោម
ការិយាល័យព័ត៌មានសាកលវិទ្យាល័យអន្តរជាតិអាគីលេខ89-95 ផ្លូវ1984 កែង1011 សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញទំនាក់ទំនងព័ត៌មាន023 88 16 23 016 423 666 016 513 666 017 926 969 និង017 48 48 09 Telegram IU International University Facebook page IU International University Website www.iu.edu.kh សេចក្តីជូនដំណឹងសាកលវិទ្យាល័យអន្តរជាតិសូមជូនដំណឹងដល់បេក្ខជនទាំងអស់ឲ្យបានជ្រាបថាការប្រឡងជ្រើសរើសបេក្ខជនឲ្យចូលរៀនថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ផ្នែកវះកាត់មុខមាត់ឆ្អឹងធ្គាមនិងផ្នែកពុតធ្មេញនៅសាកលវិទ្យាល័យអន្តរជាតិសម្រាប់ឆ្នាំសិក្សា2020-2021 លក្ខខណ្ឌនៃការប្រឡងជ្រើសរើសបេក្ខជនត្រូវមានសញ្ញាបត្រតន្តបណ្ឌិតឬបណ្ដោះអាសន្នចេញដោយគ្រឹះស្ថានបណ្ដុះបណ្ដាលវិស័យសុខាភិបាលដែលមានការទទួលស្គាល់ពីក្រសួងសុខាភិបាលនិងក្រសួងអប់រំយុវជននិងកីឡាប្រឡងជាប់នៅក្នុងការជ្រើសរើសឲ្យចូលរៀនកាលបរិច្ឆេទនិងទីកន្លែងដាក់ពាក្យចាប់ទទួលពាក្យពីថ្ងៃផ្សាយដំណឹងនេះរហូតដល់ថ្ងៃទី18ខែកញ្ញាឆ្នាំ2021វេលាម៉ោង 17:00 នាទីនៅសាកលវិទ្យាល័យអន្តរជាតិសម្រាប់ព័ត៌មានលម្អិតលេខទូរស័ព្ទ017 92 69 69 023 88 16 23 016 423 666 016 513 666 Page Facebook IU International University Telegram 016 423 Website www.iu.edu.kh អាស័យដ្ឋានទំនាក់ទំនងអគារលេខ89-95 ផ្លូវ1011 កែង1984 សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញសេចក្តីជូនដំណឹងស្តីពីការប្រឡងជ្រើសរើសបេក្ខជនចូលរៀនថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ផ្នែកវិទ្យាសាស្ត្រឱសថលក្ខខណ្ឌនៃការប្រឡងជ្រើសរើសបរិញ្ញាបត្រឱសថសាស្ត្រឬសញ្ញាបត្រឱសថការីចេញដោយគ្រឹះស្ថានបណ្ដុះបណ្ដាលវិស័យសុខាភិបាលដែលមានការទទួលស្គាល់ពីក្រសួងសុខាភិបាលនិងក្រសួងអប់រំយុវជននិងកីឡាប្រឡងជាប់ក្នុងការជ្រើសរើសចូលរៀនកាលបរិច្ឆេទនិងទីកន្លែងដាក់ពាក្យចាប់ទទួលពាក្យពីថ្ងៃផ្សព្វផ្សាយដំណឹងនេះរហូតដល់ថ្ងៃទី18ខែកញ្ញាឆ្នាំ2021វេលាម៉ោង 17:00 នាទីនៅសាកលវិទ្យាល័យអន្តរជាតិសម្រាប់ព័ត៌មានលម្អិតសូមតាក់ទងតាមទូរស័ព្ទលេខ017 92 69 69 016 42 36 66 023 88 16 23 016 551 36 66អាស័យដ្ឋានទំនាក់ទំនងអគារលេខ89 98 ផ្លូវ1011និង1984សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញ Website www.iu.edu.kh ឬតាមរយៈ Facebook Page IU International University សេចក្តីជូនដំណឹងស្តីពីការជ្រើសរើសបេក្ខជនប្រឡងចូលរៀនថ្នាក់វិជ្ជាបណ្ឌិតឯកទេសថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់និងជ្រើសរើសចូលរៀនថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ក្នុងវិស័យសុខាភិបាលនៅសាកលវិទ្យាល័យអន្តរជាតិសម្រាប់ព័ត៌មានអំពីការសិក្សានិងចុះឈ្មោះចូលរៀនសូមទំនាក់ទំនងតាមការិយាល័យផ្ដល់ព័ត៌មានទូរស័ព្ទលេខ017 92 69 69 023 881 623 និង016 423 666 Telegram លេខទូរស័ព្ទ017 48 48 09 Department ថ្នាក់ឆ្នាំសិក្សាមូលដ្ឋានលេខទូរស័ព្ទ016 517 666 និង016 519 666
សេចក្តីជូនដំណឹងស្តីពីការជ្រើសរើសនិស្សិតចូលសិក្សាថ្នាក់បរិញ្ញាបត្រជំនាញគីមីចំណីអាហារនៅសាកលវិទ្យាល័យអន្តរជាតិឆ្នាំសិក្សា 2021-2022 មហាវិទ្យាល័យបច្ចេកវិទ្យានិងវិទ្យាសាស្ត្រនៃសាកលវិទ្យាល័យអន្តរជាតិនឹងរៀបចំជ្រើសរើសនិស្សិតឲ្យចូលរៀនថ្នាក់បរិញ្ញាបត្រជំនាញគីមីចំណីអាហារចំនួនទី 6 សម្រាប់ឆ្នាំសិក្សា 2021-2022 ខាងមុខនេះកម្មវិធីសិក្សាទាំងនេះដំណើរការជាភាសាខ្មែរនិងភាសាអង់គ្លេសចាប់ទទួលពាក្យពីថ្ងៃផ្សាយដំណឹងនេះរហូតដល់ថ្ងៃទី 24 ខែតុលាឆ្នាំ 2021 លក្ខខណ្ឌជ្រើសរើសបេក្ខជនត្រូវមានសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិផ្នែកវិទ្យាសាស្ត្រចំណេះដឹងភាសាអង់គ្លេសអាសយដ្ឋានទំនាក់ទំនងអគារលេខ 89-95 ផ្លូវ 1011 កែង 1984 សង្កាត់ភ្នំពេញថ្មី ខណ្ឌសែនសុខ រាជធានីភ្នំពេញ លេខទូរស័ព្ទទំនាក់ទំនង 016 423 666 អាសយដ្ឋានអ៊ីមែល foodlab@iu.edu.kh គេហទំព័រ www.stf.iu.edu.kh Facebook page IU International University សេចក្តីជូនដំណឹងសាកលវិទ្យាល័យអន្តរជាតិចាប់បើកបង្រៀនថ្នាក់បរិញ្ញាបត្រជំនាញអនាម័យនិងការបង្ការរោគសុខភាពសាធារណៈសុខភាពសហគមន៍មីក្រូជីវសាស្ត្រជីវៈបច្ចេកវិទ្យានិងគីមីជីវសាស្ត្រចាប់ទទួលចុះឈ្មោះចាប់ពីថ្ងៃផ្សាយដំណឹងនេះតទៅចូលរៀននៅថ្ងៃទី 6 ខែកញ្ញាឆ្នាំ 2021 សម្រាប់ព័ត៌មានលម្អិតលេខទូរស័ព្ទ 017 92 69 69 016 423 666 023 88 16 23 និង 016 513 666 Telegram 016 423 666 Page Facebook IU International University Website www.iu.edu.kh អាសយដ្ឋានទំនាក់ទំនងអគារលេខ 89-95 ផ្លូវ 1011 កែង 1984 សង្កាត់ភ្នំពេញថ្មី ខណ្ឌសែនសុខ រាជធានីភ្នំពេញស្វាគមន៍មកកាន់ផ្សារល្វៃស្ងួនពេជ្រដែលមានទីតាំងនៅភូមិស្ងួនពេជ្រសង្កាត់កន្តោខណ្ឌកំបូលរាជធានីភ្នំពេញស្ថិតតាមបណ្ដោយផ្លូវជាតិលេខ 4 ប្រសិនបើលោកអ្នកធ្វើដំណើរពីរង្វង់មូលចោមចៅចម្ងាយជាង 9 គីឡូតែប៉ុណ្ណោះបត់ខាងឆ្វេងដៃនឹងឃើញខ្លោងទ្វារវត្តស្ងួនពេជ្រជាប់នឹងបរិយាពិភពថ្មីកំបូល1ចម្ងាយ 700 ម៉ែត្រពីខ្លោងទ្វារវត្តលោកអ្នកនឹងបានឃើញផ្ទះល្វែងស្ងួនពេជ្រដែលលក្ខណៈពិសេសគឺលោកអ្នកងាយស្រួលក្នុងការទិញឬលក់ធ្វើអាជីវកម្មផ្សេងៗព្រោះនៅជិតតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញដែលមានសាលារៀនមន្ទីរពេទ្យផ្សារទំនើបសន្តាគារវត្តអារាមរោងចក្ររាប់រយរោងចក្រនិងមានប្រព័ន្ធទឹកភ្លើងលក់ជូននៅក្នុងតម្លៃពិសេសកាត់ប្លង់រឹងជូនសម្រាប់អតិថិជនបង់លុយផ្ដាច់ភ្លាមទំហំផ្ទះ 4.1 ម៉ែត្រគុណ 12 ម៉ែត្រសល់ខាងមុខផ្ទះ 3 ម៉ែត្រកន្លះខាងក្រោយសល់ 1 ម៉ែត្រមានបន្ទប់គេង 2 បន្ទប់ទឹក 3 បន្ទប់ទទួលភ្ញៀវ 1 និងផ្ទះបាយ 1 ជាពិសេសនៅជាប់ខាងក្រោយអគារតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញរស់រានឡើងទិញមុនបានទីតាំងល្អមុនការិយាល័យលក់និងទំនាក់ទំនងសួរព័ត៌មាន 015 94 06 70 និង 017 63 60